បងប្អូនអស់ខុនដូអល់ថវដែលផុតទៅត្រូវអត់ជាងរងថ្ងៃគ្រប់ពីដេកឡើងមកក៏ត្រូវអស់ឃើញអល់ថវខ្លះដែរត្រូវឯងមូលហេតុអីគេបងប្អូនដោយសារតែអល់ថវគឺល្បីល្បាញខ្លាំងមែនតើឥឡូវហ្នឹងទៅណាមកណាក៏គេស្គាល់គម្រោងខុនដូអល់ថវដែរដោយសារគម្រោងអល់ថវចេញ project ណាក៏អស់លឿនដែរគេសួរថាមិនលុកខុនដូអត់អស់ចឹងដោយសារតែចេញ project រហូតគ្រាន់តែមួយឆ្នាំហ្នឹងពួកខ្ញុំចេញឡើង2 project ហើយបងចេញពីអាគារគឺទី1គឺទំនុកចិត្តគម្រោងរបស់ខ្ញុំគឺជាគម្រោងរបស់ខុនដូខ្មែរខ្ញុំជាម្ចាស់គម្រោងតបតចឹងលក់តបតលក់ក្នុងតម្លៃធូរថ្លៃលក់ក្នុងតម្លៃមួយដែលឲ្យបងប្អូនទិញហើយគឺមិនស្ដាយក្រោយតែម្ដងទី2គឺបងប្អូនទិញដោយការបង់ប្រាក់មានភាពងាយស្រួលមែនតើគឺបងប្អូនបង់ដើមមុនត្រឹមតែ 10% គ្មានហានិភ័យចាំខែបង់តែជាង$200ប៉ុណ្ណោះអ្វីដែលសំខាន់ free ការប្រាក់រយៈពេលវែងទទួលសារភ្លាមបានប្លង់រឹងភ្លាមហើយជាមូលហេតុដែលភ្ញៀវបុកមកកក់ខុនដូរបស់ខ្ញុំដែលមានទីតាំងលើមហាវិថី5នៃវងខ្លាំងមែនតើទី3ទីតាំងដែលល្អខ្លាំងបែបនេះហ่ะអត់ងាយមានខុនដូណាសាងសង់ក្នុងតម្លៃបែបនេះក្នុងតម្លៃបែបនេះហ่ะបងប្អូនស្ដាប់ឲ្យតណាតម្លៃជាង50000ទៅ60000ទេតម្លៃធូរថ្លៃបានខុនដូ2ជាន់ស្អាតមានតែមួយគត់នៅក្នុងប្រទេសកម្ពុជារបស់យើងណាគម្រោងខុនដូអល់ថាវើគឺជាគម្រោងសាងសង់ខុនដូ2ជាន់តម្លៃធូរថ្លៃការបង់ប្រាក់មានភាពងាយស្រួលខុនដូខ្មែរអ្វីដែលសំខាន់ទំនុកចិត្តអញ្ចឹងបងប្អូនណារស់រាន់ឡើងខុនដូអល់ថាវើចិត្តអស់បន្ទប់លក់ឯងបើសិនជាបងប្អូនចង់បានទីតាំងល្អកុំភ្លេចអញ្ជើញមកសាកសួរព័ត៌មានក្នុងពេលឥឡូវនេះមូលហេតុទាំងអស់ហ្នឹងណាបានភ្ញៀវបុកបកក់ច្រើនមែនតើគម្រោងទី3របស់ខ្ញុំនេះក៏ចិត្តបញ្ចប់ការលក់ដែរនៅសល់តែប្រហែលខ្ញុំគិតថាប្រហែលជាអាចលក់ត្រឹមតែ2ខែ3ខែទៀតទេពួកខ្ញុំលក់អស់បិទគម្រោងតែម្ដង